ពីខ្វែគេបងជួយរីអផ្លាយអូសមូនថៃវិញហ្នឹងតែដបងដបងវាអត់ឲ្យទេវាអត់មានប៊ូតុងហ្នឹងទេនៅឲ្យប៊ូតុងហ្នឹងដូចយ៉ាងប្រមួយដែរអត់បានឲ្យជុំចិត្តលើជួយលុយឆ្លាក់ចូលបើយើងដែរមិនមកយីអត់មកថៃទៅបាក់ទៅមិនយីឆ្លាក់ទៅណាមិនបានជួយក្បាលខាងនេះទៅបងជួយជើស